Hello បងប្អូនទាំងអស់គ្នាអើយអញហត់ម៉េះស្ងាត់មែនស្ងាត់មែន bro bro អើយ bro ហត់តារាល់ថ្ងៃអត់ខ្វះវីដេអូចេញសោះ bro អើយមើលទូរស័ព្ទទូរស័ព្ទពណ៌លឿងខ្ញុំអានេះមិនទូរស័ព្ទខ្ញុំទេទូរស័ព្ទពណ៌លឿងពូនេះណានៅក្នុងក្រោយមែនមើល កបោបងឯងទុកណា កបោពូយកមកណា យកមក មើលមើលមើលចុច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 មើលសិនទូរស័ព្ទនេះណាឈប់ឈប់មកបងប្អូនចូលមកតិចសិនមកជប់មើល find iPhone លឺ លឺតា កម្ពុជាស្រឡាញ់សន្ លឺ តិ នឹងនៅនឹងឬក៏មិន ការពារសន្តិ នេះនៅក្នុងកាសនេះ និងធ្វើជា នៅក្នុងកាសក្នុងកាបូបយើងហ្នឹងឯង នៅក្នុង ខ្លះ សកលលោក ក្នុងប្រព័ន្ធគេរកឃើញអត់ នោះនោះនោះ អូនេះហត់មកហត់មកមិនស្ងាត់ខ្លាំងមែន bro អើយហើយគេសិតតែគេខ្លាចអឺគេទាញបន្តអីគេទាញអីគេឆាប់ឈប់ម៉េះបើខំគេខំឲ្យបានយូរទៅសិតអឺខ្លាចគេនឹងអឺគេចូលធ្វើធានបត់ប្រមូលលទ្ធផល bro ល្បីឯង bro bro ឯងល្បីយល់អត់រាល់ថ្ងៃថតតកូនបញ្យូទៅណាអត់អស់ទេបាច់មានរឿងមួយ bro ទេ bro ឯងមកប៉ះគេមុន bro ហត់ម៉ែស្ងាត់មែនអត់មានអី promote មែន bro អត់មានធ្វើអីមានអីមានការងារធ្វើមែន bro បានអឺអឺបង្កើតសាច់អីគេអឺទាញសាច់រឿងគេកំពុងផ្ទុះយកមកនិយាយហ្នឹងសូមបញ្ជាក់អាពូម៉ាក់ខ្ញុំសុកលេនអត់ដែរជួអាឈួតណាមកអឺធ្វើសង្សារវាណាបងប្អូនទាំងអស់គ្នាសួស្តីបងបាទសួស្តីនៅណាបងនៅតាមផ្លូវចេញមកធ្វើការហ្នឹងអូនអើយហើយរឿងមួយទៀតរឿងនិយាយអីគេអឺធ្លាប់ខ្ចីលុយអញចង់និយាយថាចេះខ្ចីលុយគេខ្ចីលុយសងតា5ឆ្នាំមុន5 6ឆ្នាំមុនចង់ថាមនុស្សស្គាល់គ្នារាប់អានគ្នាគឺតែងតែខ្ចីលុយអឺពេលខ្វះខាតតែងតែខ្ចីលុយគ្នាឯងនឹងឯងតែគេខ្ចីគេសងតាគេមិនគេខ្ចីអត់សងណា bro បើខ្ញុំខ្ចីអត់សង bro ឯងផុសត្រូវតែខ្ចីអឺគាត់តែ100 200សោះអឺអឺអឺអីគេលើកបាក់កាយហើយចុះគុណស្រ័យពូម៉ាក់ខ្ញុំនេះនេះអញចង់និយាយនិយាយមែនតាថានិយាយទៅខុសវាកុំឲ្យពូម៉ាក់ខ្ញុំវានេះពូម៉ាក់ខ្ញុំវាអត់ឲ្យខ្ញុំញ៉ែញ៉ៃទេលូកដៃរឿងវាទេខ្លាចគេនិយាយខ្លាចគេអីចឹងណាហើយសិតឆ្កែស្រឡាញ់ម្ចាស់អញស្រឡាញ់ម្ចាស់អញចឹងហើយពូម៉ាក់អញអញស្រឡាញ់ចឹងហើយកុំមកប៉ះពូម៉ាក់អញស្អីតារាចម្រៀងអីស្ដីដូចអាច និយាយមែនតាអើយស្រីស្រីហើយយកតារឿងអាមិនថែនណាអត់ប្រយោជន៍យកមកលេងហើយអត់មានអីអឺវាតាក់ទាញហ៎ទៅពេលហើយយកមកអឺកាត់អីហ្នឹងបងអូនអត់មានកាត់អីទេបងមានអឺគេហ្នឹងចង់តោងពុកម៉ាក់ខ្ញុំល្បីហ្នឹងណា អឺខ្ញុំនិយាយមែន bro អើយអត់មានសាច់រឿងអត់មានត្រូវយកសាច់រឿង bro ឯងមកធ្វើ content ផលិតផលអីអីណាប្រម៉ូទផលិតផល bro ឯងវាអត់មានរឿងអីត្រូវឈ្នះគេ bro ឯងយល់អត់បើ bro ឯងមានអីរឿងឈ្នះគេមុខ bro ឯងហ្នឹងអឺដែលចោះចាញ់ស្មានហ្នឹងហីដាក់ទៅបងបាទហ្នឹងហើយស្គាល់ដោយសារសុកលិននឹងណាគេក៏ស្គាល់ដោយសារចង់ថាចេះបងប្អូន comment បងប្អូនដែលគាត់មើលគឺដឹងអីថាមួយនឹងដោះមកពីណា គេស្គាល់មកពីណាដូចខ្ញុំអញ្ចឹងខ្ញុំអត់ភ្លេចគុណពូម៉ាក់ខ្ញុំទេខ្ញុំមានរាល់ថ្ងៃនេះគឺខ្ញុំមានដោយសារតែសុកលីនខ្ញុំអរគុណពូម៉ាក់ខ្ញុំគឺអរគុណខ្លាំងមែនតើតែម្ដងដែលឲ្យជួយខ្ញុំមកដល់ចំណុចនេះគឺខ្ញុំអត់ភ្លើសអត់អត់ភ្លេចគុណពូម៉ាក់ខ្ញុំទេខ្ញុំចង់និយាយអញ្ចឹងណាអញ្ចឹងហើយបានអ្នកណាគេមកប៉ះពូម៉ាក់ខ្ញុំអត់បានទេខ្ញុំចង់និយាយអញ្ចឹង ប៉ះត្រូវប៉ះត្រូវខ្ញុំអត់អីទេខ្ញុំប្រាប់ពូម៉ាក់ខ្ញុំវិញប៉ុន្តែបើវាប៉ះខុសប៉ះភ្លើវានិយាយធ្វើខ្លួនឯងអស់ចាប្រុសសង្ហាប្រុសស្អាតគឺខ្ញុំដាក់ទៅវិញហើយពូម៉ាក់ខ្ញុំនឹងអន់ខ្លាំងមែនថៃស្រីស្រីមេម៉ាយនឹងស្អីគេមេម៉ាយនឹងអត់ស្រីមែនមេម៉ាយក៏គេស្រីដែរក៏គេមានចិត្តក៏គេមានបេះដូងដែរឯងអាងគេមេម៉ាយឯងអាងតាគេអត់មាត់អត់មាត់ហើយធ្វើអីតាមពើចិត្តមែនប៉ះគេមិនមែនតែម្ដងហើយប៉ះគេច្រើនដងហើយនិយាយមែនតែពូម៉ាក់ខ្ញុំខ្ញុំសរសើរចិត្តវាវាអត់ចូលចិត្តមានរឿងវាស្ងប់ស្ងាត់ស្ងប់ស្ងាត់រហូតអាងគេស្រីអាងគេមេម៉ាយមកអឺចង់មើងងាយគេក៏មិនក៏បានដែរមែនខ្លួនឯងជាមនុស្សប្រុសចាំចង់ចាំក្នុងខួរខ្លួនឯងថាខ្លួនឯងជាមនុស្សប្រុសមិនអាចនិយាយទៅចេញទៅចុចដូចមនុស្សអឺដូចខ្ញុំនេះហេតុភេទទី3ឬក៏ភេទស្លាញ់គ្នាក៏ខ្ញុំមិនទៅនិយាយអឺចង់ថាអាវាអត់ប្រយោជន៍ដូចប្រុសឯងដែរយល់អត់ ប្រឯងគឺវានិយាយចេញមកគឺអាប្រុសស្រីអាប្រុសច្រឹកញីអាប្រុសច្រឹកស្រីអាប្រុសអាប្រុសអាអញចង់និយាយថាម៉េចទេអាញីហ្មងនិយាយទៅខ្ញុំនិយាយមែនខ្ញុំអាណិតពូម៉ាក់ខ្ញុំណាគេធ្វើបាបច្រើនរឿងណាប៉ុន្តែខ្ញុំអឺចឹងនិយាយថាម៉េចទេអា ខ្លាចតែពីនោះវាថាឲ្យខ្ញុំទៀត រឿងតខ្លួនគេទៅឲ្យគេដោះស្រាយរឿងណាដែលពាក់ព័ន្ធមួយយើងយើងនិយាយតិចតួចទៅបាន និយាយតិចតួចហ្នឹងយើងនិយាយតែប៉ុណ្្នឹងទៅបានហើយ ហ្នឹងហើយ គាត់ថាអឺខ្លួនឯងជាមនុស្សប្រុសមនុស្សវាមិនគួរទៅនិយាយពាក្យស្ដីចឹងចឹងទេយល់អត់សូម្បីតែខ្ញុំជាមនុស្សប្រុសភេទស្រឡាញ់គ្នាក៏ខ្ញុំមិនដែរទៅនិយាយខ្ញុំចង់ធ្វើខ្លួនឯងដូចអស់ចាប្រុសសង្ហាប្រុសស្អាតសម្រាប់ប្រទេសមកពីណាដូចខ្លួនដូចគេនឹងចង់បានខ្លាំងណាស់ចឹងណាមើលពូម៉ាក់ខ្ញុំផងមើលសមត្ថភាពពូម៉ាក់ខ្ញុំផង អត់លេងអត់លេងឯងបើអញដាក់ដាក់តចប់ក្បាច់ភ័យថាយកប្រមូលផលិតផលឯងវីដេអូអត់ខ្វះឯងអត់ខ្វះដាក់ផលិតផលឯងប្រូអើយឡើងស្ពានទៅ យកលេទៅផ្ទះ ខ្ញុំនិយាយតែប៉ុណ្្នឹងឯងបងប្អូនខ្ញុំនិយាយវាច្រើនវាអត់កើតខ្ញុំខ្លាចប៉ះពាល់ដល់ពូម៉ាក់ខ្ញុំមែនតាបងនិយាយត្រូវនិយាយទៅបងប្អូនមែនតាបងមករានិយាយទៅបងប្អូនមើលទៅខ្ញុំអត់មានថាពូម៉ាក់ខ្ញុំវាខុសហើយខ្ញុំមកកាន់ជើងទឹះតតឹងទឹះឲ្យបងប្អូនតោះគ្នាពូម៉ាក់ខ្ញុំព្យាយាមស្ងាត់ឲ្យឃើញអត់មិនតែយកប្រធានបទស្អីមកពាក់ព័ន្ធជាមួយម្នាក់ហ្នឹងទេឃើញអត់ពូម៉ាក់ខ្ញុំស្ងាត់តាំងពីដើមតាំងពីដើមមកឯតា ចង់ថាគឺមិនដែរយកម្នាក់ហ្នឹងមកពាក់ព័ន្ធឬក៏និយាយទៅឌៀមដាមឬក៏ធ្វើវីដេអូឌៀមដាមទៅម្នាក់ប្រុសហ្នឹងដែរខ្លួនឯងគេស្ងាត់គេមនុស្សស្រីគេស្ងាត់ហើយខ្លួនឯងមនុស្សប្រុសព្រមស្ងាត់ទៅក៏ខ្លាំងជាងគេមនុស្សស្រីម៉េះគេស្រីគេស្ងាត់ទៅខ្លួនឯងប្រុសអត់ស្ងាត់ដែរទៅហើយក៏មិនថាអីរឿងរឿងគេរឿងគេខ្ញុំមកលូកដៃឯងមិនមែនរឿងគេរឿងពូម៉ាក់ខ្ញុំហើយវាដាក់ឲ្យខ្ញុំវាថាខ្ញុំដូចគ្នាអញ្ចឹងខ្ញុំដាក់វាទៅអត់ដឹងគុណគេហើយកុំដាក់ទោសគេគេយល់អត់បើយើងមិនបានដឹងគុណគេថាដែលគេជួយយើងយើងកុំដាក់ទោសគេត្រឡប់ទៅវិញយើងកុំថាឲ្យគេបើយើងមិនដឹងគុណគេដែលគេជួយយើងណា ចប់នេះហើយឲ្យរឿងចប់ ហើយវាចាប់ហើយចាប់ទៅពូម៉ាក់ខ្ញុំក៏មិនដែរទៅប៉ះពាល់យើងដែរហើយយើងអាងគ្នាមួយម៉ាយមួយព្រើគ្មានអឺគ្មានម៉ាយគ្មានអីមែនគ្មានប្តីគ្មានអីមែនយើងមើងងាយតាមចិត្តហ្នឹងគ្នាអាងគ្នាស្លូតគ្នាមិនមាត់គ្នាមិនមកកមែន និយាយអីឲ្យការពិត ហ្នឹងហើយនិយាយការពិតចង់ថាចេះអារឿងគេកំពុងតែល្បីផ្ទុះពពលសង្គមរឿងជួសំដីធ្វើសង្សារហ្នឹងយក content យកអាពាក្យសម្ដីអស់ហ្នឹងយកមកនិយាយឲ្យគេយកច្រឡំទៅលើពុកម៉ាក់ខ្ញុំមានបកគោបំណងអីគេ ដឹងហើយចង់ដឹង នេះចង់ដឹងរឿងហ្នឹងអាមានគោលបំណងស្អីគេ កុំណយ កុងត្រាស្អីគេ ជួធ្វើសង្សារស្អីគេអាណាជួធ្វើសង្សារ ហើយកុំប្រវែថាអ្នកផ្សេងព្រោះ ហ្នឹងហើយ ហ្នឹងវាចំឈ្មោះរូបចំឈ្មោះចំរូប រឿងសង្សារស្អីគេជួសង្សារស្អីគេអារឿងគេពងអឺអឺទូគ្រឿងអឺអញញ៉ៃប្រពេញហ្នឹងឲ្យបោតឲ្យដាក់ចង់លៀបពណ៌ពួកម៉ាក់ខ្ញុំមិនអ្នកឯងធ្វើចឹងដូចអ្នកឯងលៀបពណ៌គេចឹងយល់អត់ ហើយអា100 200ទៀត អើយ100 200ហ្នឹងយើងមិនបាច់និយាយទេចង់ថាចេះអឺយើងចង់ថាចេះបើខ្ញុំខ្ចីលុយហ្នឹងណា100 200ហ្នឹងគឺដូចជា4 5ឆ្នាំមុនបងប្អូនបើខ្ញុំខ្ចីអត់សង OK ថាមកហែងអញខ្ចីលុយអត់សងអាហ្នឹងថាត្រូវគេខ្ចីលុយគេឲ្យវិញសោះគាត់តែប្រពន្ធហ្នឹងណាគុណប្រពន្ធ វាលើកមកនិយាយណាបងប្អូនគិតមើលមើល មានរឿង ហើយខ្ញុំអត់បានមើលងាយយើងថាយើងនឹងពិបាកវេទនាអត់បាយស៊ីទេថាយើងនឹងអត់មានលុយចាយទេខ្ញុំអត់បាននិយាយទេយល់ទេខ្ញុំអត់បានមើលងាយយើងទេខ្ញុំគាត់តែនិយាយចង់និយាយថាគឺវាបែបស្ងាត់ពេកមែនចង់និយាយចឹងហ្នឹងស្ងាត់ពេកមែនប្រូឯងស្ងាត់ពេកមែនយ៉ាងថាអឺលែងមានអ្នកគេមើលមែនបានប្រូឯងចឹងប្រូបានប្រូឯងអឺយកអឺរឿងពួកម៉ាក់ខ្ញុំមកមកផុសមកនិយាយថាធ្វើសង្សារធ្វើអីចឹង ស្ងាត់ពេកមែនខ្ញុំចង់និយាយចឹងណាហើយបើរឿងលើករឿង4 5ឆ្នាំមុនរឿងខ្ចីលុយ100ខ្ញុំខ្ចីលុយ10000ក៏ដោយខ្ញុំសងវិញយល់អត់កុំឲ្យថាខ្ញុំអត់សងអាហ្នឹងថាខ្ញុំមកអានេះបើខ្ចីលុយអត់សងទៀតមិនទៅដូចគេអត់សងលុយអញពេញហ្នឹងនេះគេខ្ចីលុយពេញហ្នឹងគេអត់សងនេះដឹងមិនទៅ100 200សោះវាលើកគុណស្រ័យហើយចុះគុណគេធ្វើដាក់ខ្លួនឯងហ្នឹងអឺ ដឹងតគុណខ្លួនឯង ដឹងតែគុណខ្លួនឯងធ្វើឯងហើយចុះគុណគេធ្វើដាក់ខ្លួនឯងហ្នឹងវិញមិនផ្ទុះមកដល់រាល់ថ្ងៃហ្នឹងដោយសារណាគេអាមួយណាតាមថតអាមួយណាតាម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 អឺតាមអឺនិយាយហ่าអាមួយណាតាមថតថកថកថក TikTok នេះហ่าគួរតែដឹងគុណគេយល់ទេល្បីមកដល់សពមកដល់មានការងារមានធ្វើអីធ្វើហាក់មានការងារធ្វើវិញដោយសារស្អីដោយសារតែយើងសមត្ថភាពយើងអត់មានឃើញពូម៉ាក់ខ្ញុំអត់ទោះវាគ្មានអាណាមកជាប់ខ្លួនវាក៏វាមានការងារធ្វើអត់ខ្វះដែរដោយសារតែពូម៉ាក់ខ្ញុំមានសមត្ថភាពស្រឡាញ់បងបងបាទអរគុណច្រើនបងខ្ញុំអត់មានទៅអឺអឺឲ្យបងប្អូនណាមកនេះទេខ្ញុំយកខ្ញុំអឺនិយាយដែរអ្វីដែលជាការពិតខ្ញុំនិយាយអ្វីដែលខ្ញុំដឹងខ្ញុំចង់និយាយចឹងណាហើយខ្ញុំអត់មានប្រឡាំបកើហើយមកផុសថាឲ្យគេហើយអីហើយមកសុំស្ងាត់សុំអីអត់ទេហែងចប់អញអត់ចប់ហើយនិយាយពាក្យសម្ដីមកតារាស្អីអឺស្ដីអាចនិយាយមែនតាគ្មានក្រុមសិលធម៌ក្នុងការនិយាយស្ដីសោះ អំនួត អំនួតឲ្យខ្លួនឯងអស់ចា ទឹកស្រក់លើនៅក្រហមណានឹងខ្ម ហ្នឹងហើយខ្លួនឯងនឹងលយអស់ចាម៉េះខ្លាំងជាងតារារដាប់ប្រទេសទៀត លយអស់ចាអស់ទៅតែកុំប៉ាក់ពណ៌ ចង់ថា បើដឹងខ្លួនឯងលយអស់ចា ចង់ថាវាតាំងខ្លួនចង់ថាតាំងខ្លួនអស់ចាអស់ចាទៅកុំប៉ះពាល់គេ កុំ បើប៉ះគេគេប៉ះវិញហើយ កុំទាញគេចូល អើយអញចង់តែសោចអើយហើយញ៉ចង់និយាយថាចេះអញចង់តែសោចអូយអូយអូយគេទៅយស់អូយចង់ថាចេះនិយាយទៅតាំងពីដើមមកបងប្អូនទាំងគ្នាគឺចេះចង់ថាចេះ TikTok គឺតារា TikTok ហ្នឹងចង់ថាចេះអញឆ្ងល់ដែរពួក TikTok ហ្នឹងអន់មែនអញអញចង់និយាយចេះពួក TikTok ហ្នឹងមិនអញចង់សួរហែងមួយមើលពួក TikTok ហ្នឹងមិនដូចកកស្អប់ខ្ពើមពួក TikTok ម៉េះនិយាយទៅតាំងពីដើមមកបងប្អូនវាគឺគេថាវាតារា TikTok គឺវាខឹងគេហ្មងខ្ញុំអត់ដឹងថា TikTok ហ្នឹងវាអន់ពេកមែនទៅតារាជំនាញដូចហែងបានបានលយអស់ចាមែនហ่า អូយបើថា TikTok អន់ហ្នឹងនិយាយឲ្យចំណាតែបើតារាតារាចម្រៀងសម្ដីថោកកំណិតឆ្កែអញ្ចឹងវាអត់មានកន្លែងណាថ្លៃទេគ្រប់អាជីពអាជីពមនុស្សទាំងអស់គឺមានសិលធម៌មានតម្លៃគ្រប់អាជីពគ្រប់ការងារទាំងអស់ ស្ដាប់ឲ្យតាន់ស្ដាប់ឲ្យយល់ណាអាហ្នឹងខ្ញុំសុំលូកវាមិនមែនរឿងរបស់ខ្ញុំប៉ុន្តែគ្រប់អាជីពរបស់មនុស្សម្នាក់ម្នាក់មានតម្លៃទាំងអស់អញ្ចឹងសូមកុំមើងងាយខ្ញុំមិនដឹងថាកន្លែងណាមើងងាយហ្មងកុំមើងងាយអ្នកណាចុះសួរថាខ្លួនឯងឥឡូវតាំងខ្លួនមួយដល់និយាយពីថាតាំងខ្លួនឯងគឺជាតារាចម្រៀងម្នាក់លំដាប់ជួរមុខតាលំដាប់ជួរមុខក៏អ្នកណាក៏ស្គាល់ដែរមកតែបើសម្ដីអញ្ចឹងចរិតបែបហ្នឹងមាត់បែបហ្នឹងខួរបែបហ្នឹងគិតមើលខ្លួនឯងចេះអានប្រូចម្រៀងដែរគិតមើលខ្លួនឯងតើគួរតសេពីអីតសេពីអីឲ្យគេទៅឲ្យគេស្ដាប់តសេនិពន្ធទំនុកចម្រៀងអីមួយផុសនៅ status ក្នុងពេលឥឡូវហ្នឹងឲ្យគេស្ដាប់ចូលទៅជាឲ្យគេស្ដាប់មើលឃើញពីតម្លៃអ្នកតសេកុំឲ្យគេស្ដាប់ហើយអាឈួតតសេពីស្អីហ្នឹងហ៎អានេះបែកគេនិយាយពីអីហ្នឹងកុំឲ្យគេធ្វើកុំឲ្យគេមានអារម្មណ៍បែបហ្នឹងចម្ងល់បែបហ្នឹងតសេទៅ status មក clear មួយណាក៏ដោយឲ្យគេមានអារម្មណ៍ថាអ្នកឯងស្ដាប់និយាយចេញមកតសេចេញមកសំណេរមានប្រយោជន៍ឲ្យគេស្ដាប់ឲ្យគេអានកុំឲ្យគេអានឲ្យគេឆ្ងល់ណាអានឲ្យគេយល់កុំឲ្យគេឆ្ងល់អានេះខ្ញុំភ័ក្រតែប៉ុណ្្នឹងឯង សួស្ដីបងហ្នឹងហើយចឹងបងប្អូន អ្នកទាំងអស់គ្នាគិតមើលគិតមើលសម្ដីខ្ញុំនិយាយមិញហ្នឹងទៅ ហើយចង់ថាចេះយើងតារា TikTok វាមើងងាយប៉ុណ្្នឹងហើយចុះតម្រងបងប្អូនអ៊ំអាណាម៉ៃពូរត់ pass app អ្នករើសម្រាមរើអីវាមើងងាយយ៉ាងណាទៅខ្ញុំនិយាយមែនណាពួកខ្ញុំមានប៉ុណ្្នឹងហើយវាមើងងាយហើយតម្រងអ្នកផ្សេងផ្សេងទៀតវាមើងងាយប៉ុណ្ណាទៅ ពួកខ្ញុំមិនមែនមានអីកប់ ខ្ញុំមិន ខូហេតនាតែគឺជាមនុស្សដែលចិញ្ចឹមខ្លួនឯងបាន មើលថែអ្នកនៅក្បែរខ្លួនបានម្ដាយឪពុកមើលថែបានមិនទាន់ទៅរកស៊ីខុសច្បាប់ឯណាទៅលួចឆក់ប្លន់អ្នកណាហើយក៏មិនទាន់បានទៅប៉ះពាល់ដល់អាជីវកម្មរបស់អ្នកណា ហើយក៏ខ្ញុំមិនដែលយកអ្នកណាមកធ្វើខ្លួនឯងដែរដូច រកស៊ីទៅតាមលទ្ធភាព បាទ រៀងរៀងខ្លួនមនុស្សទូទាំងប្រទេសគឺមានសិទ្ធិរកស៊ីរៀងរៀងខ្លួន បាទបាក់ឡានតោះខ្ញុំនិយាយចង់និយាយចឹងណាហត់ម៉េះនិយាយមែនតាអត់ទេខ្ញុំអត់មានយកជាប្រេភាពខ្ញុំទៅការពារណាគេទេម៉ាក់អ៊ំនិយាយទៅខ្ញុំអត់មានទៅខាក់អាងខ្លួនឯងខ្ញុំអត់មានតាំងតាំងខ្លួនឯងខ្លួនឯងអស់ចាឬក៏មកពីណាទេគឺខ្ញុំមនុស្សទូទៅដូចបងប្អូនអញ្ចឹងប៉ុន្តែខ្ញុំវាមើលរឿងហ្នឹងគឺអយុត្តិធម៌សម្រាប់ពូម៉ាក់ខ្ញុំពេកចង់ឲ្យថាពូម៉ាក់ខ្ញុំមិនដែលសុជួអាណាមកធ្វើសង្សារវាទេហេតុអីបានប្រើពាក្យសម្ដីអញ្ចឹងដាក់ពូម៉ាក់ខ្ញុំខ្ញុំចង់និយាយអញ្ចឹងណាខ្ញុំមកខ្ញុំនិយាយហ្នឹងគឺចង់ឲ្យថាចេះខ្ញុំគ្រាន់តែ share វីដេអូ status ពូម៉ាក់ខ្ញុំហ្នឹងខ្ញុំគ្រាន់តែ share ថាប្រហែលប្រហែលស្ងាត់ពេកហើយមិត្តខ្ញុំគ្រាន់តែនិយាយប៉ុណ្្នឹងតាខ្ញុំគ្រាន់តែនិយាយប៉ុណ្្នឹង ហើយគេក៏យក comment របស់យើងហ្នឹងយកទៅជាហែហោ ហ្នឹងហើយហែហោខ្លួនឯង ក្នុងនាមជាយើងហែហោទី1 ហើយពូម៉ាក់ខ្ញុំខ្ញុំមិនការពារពូម៉ាក់ខ្ញុំហើយពូម៉ាក់ខ្ញុំខ្ញុំដឹងថាវាវាបែបណាឬក៏ចង់និយាយឲ្យស៊ីចំហៅដល់ក្នុងផ្ទះទៀត ព្រោះរឿងមនុស្សទាំងពីរនាក់មានមនុស្សពីរនាក់ទេដែលគេដឹងច្បាស់ល្អអាក្រក់ពួកខ្ញុំក៏មិនបានទៅកាន់ជើងឯណាគ្រាន់ថាហេតុអីក៏ត្រូវយករឿងនឹងមកនិយាយហេតុអីក៏ត្រូវទៅសេអញ្ចឹងក្នុងដៃហ្នឹងក្នុងខួរហ្នឹងគិតអីវិជាដៃឲ្យទៅសេ ចេញមកអញ្ចឹងនេះតើការពិតបើការពិតទៅសេចោះ ហ្នឹងហើយ អាហ្នឹងណាបើការពិតទៅសេចោះ ការពិតមានតែគេទៅនិយាយ ហ្នឹងមានអ្នកណាគេនិយាយគេស្ងាត់អីតែអានេះវាមិនមែនជាការពិត តើសាសុកលិនមិនដែរនិយាយអាក្រក់ពីម្នាក់នោះម្ដងណានិយាយទៅបងដូចបងនិយាយចឹងឃើញចឹងមិនដែរវាមិនដែរទៅនិយាយប៉ះពាល់គេទេទោះគេបើប៉ះពាល់វាក៏វាសុំស្ងាត់ដែរអូយបងរាល់ថ្ងៃលក់តែជើងវ៉ាន់ជើងទាលក់មិនតាន់ផងទៅលក់ស្អីទៀតហត់តាបងអើយ គេគេអត់ថាម៉េច គេឲ្យយើងលក់នោះបញ្ចប់ អូយបងអើ បាត់ យ បាត់ចិត្តបាត់ចិត្តណា ចិត្តនៅ មកនៅ ខ្ញុំអឺមុខរបរខ្ញុំប៉ុណ្ណឹងខ្ញុំរស់ស្រួលហើយបងអើយខ្ញុំមានទៅចង់បានស្អីទៀតទេគ្រាន់ថាខ្ញុំរាល់ថ្ងៃនេះក៏ខ្ញុំមិនដែលទៅចង់ប៉ះពាល់អ្នកណាឬក៏ចង់មានរឿងមួយអ្នកណាដែរបើគេមិនប៉ះពាល់ពូម៉ាក់ខ្ញុំឬក៏មិនប៉ះពាល់អឺឬដែលខ្ញុំស្រឡាញ់តែប៉ុណ្្នឹងឯងរស់នៅរស់នៅឲ្យបានសុខរៀងរៀងខ្លួនទៅ ហ្នឹងហើយវាអានគេ free ហ៎គេធ្វើខ្លួនឯងនឹងដូចលោដូចអស់ចាគេនឹងមិនស្មើវាចង់ថាពាក្យពូម៉ាក់អញខ្វះអ្នកយកគេតែពូម៉ាក់អញមិនយកគេសមត្ថភាពប៉ុណ្្នឹងដែរហ៎បាទចែលិននៅក្រៅមនុស្សល្អជួយអ្នកដតីគ្រប់គ្នាចូលចិត្តប្របាក់ខ្លួនឯងអាហ្នឹងខ្ញុំនិយាយមែនបងប្អូនតើគ្នាកាពិតណាសាច់រឿងហ្នឹងខ្ញុំចង់និយាយសាច់រឿងពីដំបូងតាតែខ្ញុំជឿនិយាយឥឡូវខ្ញុំនិយាយ ខ្ញុំនិយាយថារឿងសាច់រឿងខ្ញុំគ្នាខ្ញុំតែប្រហែលអ្នកអេតមើលខ្ញុំនិយាយហ្នឹងណាម៉ាក់លីនជាមនុស្សបែបណាខ្ញុំសូមនិយាយនៅក្នុងវីដេអូនៅក្នុង live មួយហ្នឹងបងប្អូនស្ដាប់ណាបាទនិយាយទៅវាថាខ្ញុំឆ្កែខ្ញុំស្រឡាញ់ម្ចាស់ធ្លាប់ខំម្ចាស់អីចឹងណាអញចង់ថាម្ចាស់ណាវាភ្លើអញដាក់អញដាក់អញដាក់ដបងហើយយល់អត់អញយកដបងដាក់វាហើយបើឆ្កែបើមេល្អអាឆ្កែឆ្កែគេស្រឡាញ់ហ្នឹងយល់អត់ហើយយល់អត់ហើយកុំភ្លើហើយនៅក្នុងសាច់រឿងហ្នឹងដែរហើយកុំភ្លើ តាមម្ចាស់ភ្លើគេដាក់អីហើយឃើញដាក់ទៅសង្ងល់អត់បើវាត្រូវគេដាក់សង្ងល់ទេយល់អត់បើហើយគិតថាម្ចាស់ត្រូវទាំងអស់មែនឆ្កែហ្នឹងអឺខុសទាំងអស់មែនឬក៏ឆ្កែហ្នឹងត្រូវតែស្រឡាញ់ម្ចាស់ទាំងអស់មែនហើយនិយាយពាក្យហ្នឹងអត់ត្រូវទេហើយត្រូវចងចាំថាចេះម្ចាស់ក៏មានម្ចាស់ល្អម្ចាស់អត់ល្អដែរឆ្កែក៏វាឆ្កែល្អឆ្កែអត់ល្អដែរយល់អត់ឆ្កែអញឆ្កែអញបើឆ្កែបើម្ចាស់អញអឺស្រឡាញ់អញមើលថែអញបានល្អអញសងគុណម្ចាស់អញគុណនឹង10ដងហើយយល់អត់បើបើបើម្ចាស់ចិញ្ចឹមអញវាភ្លើវាធ្វើបាបអញអញអញដាក់ដបងដាក់វាត្រឡប់ទៅវិញហើយហើយត្រូវចាំចេះបើម្ចាស់នឹងភ្លើចិញ្ចឹមអញឬក៏វាធ្វើបាបអញអញអញយកដបងដាក់វាវិញហើយហើយអញចង់និយាយចឹងណាហើយខ្ញុំចង់និយាយថាខ្ញុំតាំងពីដើមមកដូចខ្ញុំនិយាយវីដេអូពីមុនពីមុនមកហើយខ្ញុំមួយម៉ាក់លីនគឺខ្ញុំមានរងថ្ងៃនេះគឺខ្ញុំហ៊ាននិយាយថាមកដល់រងថ្ងៃនេះគឺខ្ញុំមានដោយសារម៉ាក់លីនជួយខ្ញុំខ្ញុំនៅជាមួយសុកលីនខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹងណាអឺនិយាយទៅចេះនៅថ្ងៃមួយខ្ញុំមានបញ្ហានិយាយទៅម៉ាក់លីនទៅយកខ្ញុំគឺខ្ញុំក្នុងខ្លួនខ្ញុំអត់មាន